អឺសួស្តីវីដេអូនេះខ្ញុំណែនាំប្រតិនមួយដែលយើងអាចយកវាមកប្រើប្រាស់សម្រាប់ប្រើនៅលើ Google Sheet របស់យើងដោយសារថានៅក្នុង Excel យើងមានប្រព័ន្ធម្លែងយើងអាចមានកម្មវិធីម្លែងវាស្វ័យប្រវត្តិអីចឹងអញ្ចឹងនៅក្នុង Google Sheet វាអត់ទាន់មាន app អីមួយដើម្បីបំលែងវាស្វ័យប្រវត្តិទេអញ្ចឹងយើងអាចប្រើ product នេះណាយើងប្រើខ្មែរលូនីណាដើម្បីយើងអាច copy យកមកដាក់បានអញ្ចឹងយើងចូលទៅអាស័យដ្ឋាននេះទៅណាបាទខ្មែរលូនីនេះបាទអញ្ចឹងខ្មែរលូនីនេះយើងដូចថាយើងបើកហើយយើងចង់ចុចយកថ្ងៃណាយើង copy ហ្នឹងដាក់ទៅបាទទៅយកបានប៉ុណ្ណឹងយើង copy យកមកដាក់មកក្នុងនេះមកយើងបង្កើតតារាងមួយសម្រាប់ដាក់អញ្ចឹងមកហើយយើងទាញយកតំណែងនឹងទៅប្រើទៅបាទអញ្ចឹងបាទអញ្ចឹងយើងមក copy ដាក់ប៉ុណ្ណឹងទៅយើងអាចប្រើរូបមន្តទាញចានកតិនឹងយកទៅប្រើហើយនេះសាកលបងប្រើកន្លងមកគឺវាស្រួលវាអត់អីទេបាទគឺវាដើរលឿនហើយបើយើងត្រូវការបាទយើងត្រូវការចាំបាច់ទៀតនឹងយើងអាចតម្លើងវាលើ desktop យើងក៏បានដែរបាទគឺយើងបើក Chrome យើងទៅបាទបើក Chrome វាខ្ញុំវាយតាមសាយដ្ឋានហ្នឹងបាទអញ្ចឹងយើងបានអាប្រតិទិននេះហើយយើងអាចចុច install វាណាចុច install វានៅលើ Chrome install យកតែម្ដងមកបាទអញ្ចឹងពេលនេះមកវាអាចមកនេះហើយបាទអញ្ចឹងឃើញនេះពេលយើងតម្លើងហើយបាទគេឃើញនៅនេះបាទនេះយើងអាច pin វាទៅ taskbar នេះទៅ pin វាទុកនៅ taskbar ទៅបាទអញ្ចឹងយើងចង់ប្រើក្រោយស្រួលបាទហើយបើមិនជាយើងអត់មានកន្លែង install ហ្នឹងទេយើងអាចចុចកន្លែងនេះក៏បានដែរបាទកន្លែងនេះហើយនេះកន្លែង SCL វាមានបង្កើត create shortcut អីជាដើមបាទអញ្ចឹងឲ្យថាយើងបើកគេហទំព័រហ្នឹងហើយបើយើងអត់មានកន្លែង install ហ្នឹងទេយើងអាចយកកន្លែងនេះ create shortcut នេះណា Mylenia អញ្ចឹងយើងអាចបង្កើតណា create shortcut នេះក៏បានដែរបើនិយាយទៅកន្លែងនេះមានពី install ដោយសារខ្ញុំ install ហើយតែកន្លែងនេះគឺ install ដែរបើអត់ឃើញយើងមើលកន្លែងហ្នឹងមានបាទយើងបង្កើត shortcut ទេក៏បានដែរ shortcut ហើយយើងបង្កើតទៅដាក់នៅលើ desktop ក៏បានបាទដាក់នៅលើ desktop ចោលបាទនេះយើងអាចបង្កើតបានបាទអញ្ចឹងយើងកើតហើយនេះបាទអញ្ចឹងបើទៅយើងទទួលបានយើងអាចយកទៅប្រើសម្រាប់ Google Sheet Word អីយើងស្រួល copy ដាក់បាទអញ្ចឹងយើងមានភាពងាយស្រួលដែរបាទតែថាបើចោលអញ្ចឹងទៅបាទចង់បានថ្ងៃណាយើង copy ដាក់ថ្ងៃហ្នឹងហៅថានៅក្នុងនេះខ្ញុំមានប៉ុណ្នេះចឹង copy ដាក់ហ្នឹងមកហើយយើងចង់បានថ្ងៃអីផ្សេងទៀតយើង copy តទៀតទៅណាបាទបាទអញ្ចឹងយើងអាច copy បានខ្ញុំ copy ដាក់ប៉ុណ្ណឹងឧទាហរណ៍ខ្ញុំ copy ដាក់ចូលបាទជាងយើងចង់បានថ្ងៃណាមួយយើង copy ទៅបាទ copy ទៅបាទយើង copy ទៅនេះចុះណាដាក់ចេះទៅឧទាហរណ៍បាទហើយយើងយកមកកដាតនេះបាទការងារយើងមួយចំនួនយើងអាចប្រើនឹងជំនួសបានហើយអញ្ចឹងអានេះយើងសម្រាប់ប្រើជាមួយ desktop យើងមានប្រតិទិនអញ្ចឹងស្រាប់យើងមិនហត់តម្លើង app អីច្រើនយើងប្រើតាមហ្នឹងហើយបើសិនជាយើងក៏មកឲ្យពិបាកយើងអត់ចង់តម្លើងក៏បានយើងដាក់ link copy link website ហ្នឹង copy អាបាទ link គេហទំព័រហ្នឹងមកយើង copy ប៉ុណ្ណឹងមក copy ប៉ុណ្ណឹងមកហើយយើងយកមកដាក់នៅនេះមកបាទយើងផាសទុកកន្លែងណាមួយក៏បានដែរបាទទៅយើងនេះបាទយើងចុចលើហ្នឹងទៅវាឲ្យយើងចុចលើ calendar ហ្នឹងទៅវារត់មកបាទចុចមកអានេះយើងនៅដដែលយើងអាច copy ដាក់បានដូចគ្នាអញ្ចឹងបាទជាទូទៅខ្ញុំអត់ទៅញ៉ៃយើងខ្ញុំដាក់ link អញ្ចឹងទៅស្រួលបាទហើយខ្ញុំចុចអញ្ចឹងមកបាទចុចអញ្ចឹងមករត់បាទវារត់មកហ្នឹងអាចចង់បានថ្ងៃណាខ្ញុំ copy ថ្ងៃហ្នឹងដាក់បាទនេះជា វីដេអូនេះមានតែប៉ុណ្ណឹងបាទអញ្ចឹងយើង link ចាំខ្ញុំដាក់ក្នុង description បើសិនជាលោបបាក់រកអញ្ចឹងយើង search ទៅខ្មែរលូនៀកឃើញហើយបាទនៅក្នុង Google យើង search មានបាទអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងអត់មានអីច្រើនបាទជួបគ្នាវីដេអូក្រោយទៀត។